ជាសួរមកដល់គ្នាហ្នឹងឯងនេះសូមនិយាយអំពីការប្រឡងតេស្តជ្រើសរើសកម្រិតសាច់ចំភាការដែលយើងនិយាយថាការប្រឡងជ្រើសរើសកម្រិតវគ្គស្ថាបនិកក្នុង program ណាដោយសារមានបងប្អូនចាប់អារម្មណ៍នឹងការប្រឡងកុំព្យូទ័រច្រើនឥឡូវនេះប៉ុន្តែខ្ញុំបញ្ជាក់ការប្រឡងស្ថាបនិកក្នុង program សាច់ចំភាការមាន2ជម្រើសទី1 CBT និង PBT CBT គឺ computer test អញ្ចឹងណាអញ្ចឹងការប្រឡងតាមកតាហ្នឹងគឺប្រឡងនឹងថ្ងៃសៅរ៍ចាប់ពីម៉ោង 2:10 ដល់ម៉ោង5មិនម៉ោង 12 ដល់ម៉ោង 5ប៉ុន្តែបើសិនជាប្រឡងតាមកុំព្យូទ័រវិញគឺគេប្រឡងតាំងថ្ងៃច័ន្ទដល់ថ្ងៃសុក្រទេដែលបងប្អូនមើលក្នុងតារាងក្រោយខ្នងនេះអញ្ចឹងមានថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធនិងថ្ងៃពហុថ្ងៃសុក្រអញ្ចឹងថ្ងៃពហុក៏ប្រឡងដែរអញ្ចឹងពីចិនបងប្អូនយើងរវល់ធ្វើការមែនអរគុណចំពោះម៉ោងវិញមាននៅម៉ោង9ម៉ោង11ម៉ោង1និងម៉ោង5ម៉ោង7ម៉ោង13ដល់5នៅកន្លែងនេះអញ្ចឹងបងប្អូនអាចមើលបានអញ្ចឹងវាពិបាកក្នុងបងប្អូនដែលសុំគេឈប់ទៅធ្វើទៅប្រឡងណាអាហ្នឹងទី1ទី2ទោះបងប្អូនប្រឡងឥឡូវក៏ដោយយើងអាចប្រឡងភ្លាមចេញលទ្ធផលបានកម្រិត3ឬកម្រិត4ហើយយើងយកកណ្ដាស់ហ្នឹងទៅដាក់ដូរវីសាបានភ្លាមឬក៏ដូរវិញ្ញាបនបត្រប្រវត្តិភ្លាមទៅបងប្អូនរៀន3ខែសិនអាហ្នឹងបានយើងអាចយកវិញ្ញាបនបត្រហ្នឹងមកដាក់ពាក្យដូរវីសាបានអាហ្នឹងមួយទៀតហើយមួយទៀតចំពោះការចូលរៀនវគ្គសាស្ត្រក្នុងប្រវត្តិមានតែទី1យើងប្រឡងជ្រើសកម្រិតបន្ទាប់ពីប្រឡងជ្រើសកម្រិតហើយយើងត្រូវចុះឈ្មោះចូលរៀនមែនទេអ្នកជាទូទៅសាលាវគ្គសាស្ត្រក្នុងប្រូក្រាមគេចុះឈ្មោះនៅខែ1ខែ3ខែ5ខែ9អាហ្នឹងបានមានគេចុះឈ្មោះសាលាចូលរៀនច្រើនជាភាគច្រើនដូចឥឡូវនេះកាលពីខែ5គឺបងប្អូនយើងចុះឈ្មោះច្រើនបានចូលរៀនប៉ុន្តែដល់ពេលអ្នកដែលចេញលទ្ធផលឥឡូវនេះគឺបបោសាលារៀននេះព្រោះសាលាគេបើករួចអស់ហើយអញ្ចឹងគេកំពុងរៀនតរតែគេរៀនចប់3ខែបើមានសាលាចុះឈ្មោះចូលរៀនអញ្ចឹងណាបងប្អូនអញ្ចឹងមុននឹងបងប្អូនសម្រាប់ថាទៅប្រឡងCVT នៅប្រឡងសាច់ចំភាការជាតាមកុំព្យូទ័រនេះបងប្អូនត្រូវគិតពីកម្រិតខ្លួនឯងទី1ទី2បងប្អូនត្រូវគិតថ្ងៃដោយសារថ្ងៃធ្វើការអញ្ចឹងបងប្អូនត្រូវសុំស្ដាប់គេហើយប្រឡងមានតែកន្លែងខ្លាំងទេគឺនៅខ្វាំងញងយ៉ော့អញ្ចឹងនៅពេលបងប្អូនចុះឈ្មោះគឺឯកសារឋានឯងអញ្ចឹងបើបងប្អូនគិតថាលក្ខខណ្ឌទាំងអស់ហ្នឹងបងប្អូនរៀនបានច្រើនហើយបងប្អូនអាចសុំគេសុំបាត់មួយថ្ងៃទៅប្រឡងបានហើយមួយទៀតបងប្អូនចេះប្រើកុំព្យូទ័រកុំព្យូទ័រពេលដែលប្រឡងគេគ្រាន់តែចុចคลิกទាំងអស់នេះចុចคลิกដូចអញ្ចឹងយើងចុចទៅចេញពណ៌មែនទេយើងអាចចេញពណ៌ហ្នឹងហើយគឺយើងរើសចម្លើយលេខ1 2 3 4យើងចុចទៅពណ៌1 1 1អាហ្នឹងគឺជាចម្លើយហើយហើយបន្តមកសំណួរ2សរសេរបើបងប្អូនចេះវាយ keyboard computer អាហ្នឹងអូខេតែបើបងប្អូនអត់ចេះវាយអាហ្នឹងឡងទៅក៏បានដែរហើយបន្តមកយើងសម្ភាសអញ្ចឹងអាហ្នឹងគឺជានីតិវិធីនៃការប្រឡងតាម computer ហើយអញ្ចឹងណាតោះនេះអញ្ចឹងនៅក្នុងខែ6នេះមានការប្រឡងចំនួន7ដងដោយបងប្អូនមើលក្នុងរូបខាងលើនៅថ្ងៃទី19គេចុះឈ្មោះពេញហើយបងប្អូនឃើញយ៉ាងណាគេដាក់ផាកាមបន្តមកថ្ងៃទី20បងប្អូនអាចចុះឈ្មោះបានថ្ងៃទី21ក៏មានថ្ងៃទី23ក៏មាន26ក៏មាន27ក៏មាន28ក៏មាន28នៅម៉ោងម៉ោង1ដល់ម៉ោង4អាហ្នឹងគឺពេញហើយពួកគេយក28នាក់ហើយគេចុះពេញហើយអញ្ចឹងណាហើយនេះគេយក28នាក់ទាំងអស់មកថ្នាក់ប៉ុន្តែឥឡូវនេះ23នាក់នេះ8នាក់នេះ11នាក់អញ្ចឹងបងប្អូនមើលពាក្យឆប់ស៊ូខាងនេះបងប្អូនអាចចុះឈ្មោះបានហើយប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងយើងចុះឈ្មោះបានតែថ្ងៃធម្មតាអញ្ចឹងប្រយ័ត្នកន្លែងហ្នឹងហើយមួយទៀតត្រូវដឹងថាពេលបងប្អូនប្រឡងបានហើយឥឡូវនេះគឺអត់សាលារៀនទេភាគច្រើនដោយសារគេចុះឈ្មោះរួចអស់ហើយអញ្ចឹងគេកំពុងរៀនអញ្ចឹងតរហើយជាខែ8ឬខែ9អាហ្នឹងអាចមានសាលារៀនអញ្ចឹងបើសិនជាបងប្អូនអត់ទាន់បានរៀនភាសាទេបានច្រើនទេអត់ទាន់រៀនវិញ្ញាសាឬក៏អត់ទាន់រៀនមេរៀនតាមសភើកស៊ូឬក៏មេរៀនតាមសភើដែលបងប្អូនសិក្សាជាពិសេសបងប្អូនដែលមានសភើពីរក្បាលនេះបានទិញពីខាងខ្ញុំយកទៅរៀនបងប្អូនត្រូវរៀនអាខាងមុខនេះសិនរៀនពីសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយការេហើយបន្ទាប់មករៀនពាក្យនិងវេយ្យាករណ៍បានច្រើនសិនបន្ទាប់មកនៅក្នុងនេះមានវិញ្ញាសាបងប្អូនរៀនធ្វើវិញ្ញាសាក្នុងនោះឬក៏បងប្អូនឥឡូវនេះទិញសភើពីរក្បាលហ្នឹងខ្ញុំបានហ្វ្រីវគ្គវិញ្ញាសាត្រៀមប្រឡងមួយមែនទេអញ្ចឹងបងប្អូនរៀនវិញ្ញាសាទាំងអស់ហ្នឹងសិនហើយចាំប្រឡងនៅថ្ងៃទី29ខែ7អញ្ចឹងចុះឈ្មោះថ្ងៃទី11ខែ7ប្រឡងថ្ងៃទី29ប្រឡងថ្ងៃសៅរ៍អញ្ចឹងប្រឡងថ្ងៃសៅរ៍ខែ7ហើយចេញលទ្ធផលអាចជាខែ8អញ្ចឹងខែ9យើងអាចចុងខែ8ឬដើមខែ9យើងអាចចុះឈ្មោះចូលរៀនបានហើយអញ្ចឹងណាអញ្ចឹងទី1ខ្ញុំគិតថាបងប្អូនអាចមានពេលសម្រាប់ត្រៀមរៀនទី2យើងទៅប្រឡងថ្ងៃសៅរ៍ព្រោះបងប្អូនពិតជាឈប់ថ្ងៃសៅរ៍ដែរហើយទី3យើងរៀនរួចប្រឡងរួចចុះឈ្មោះចូលរៀនបានមកតែបងប្អូនប្រឡងពីឥឡូវបងប្អូនមានឱកាសសុំពីគេបានឬក៏រៀនបានច្រើនហើយអូខេអញ្ចឹងអាចចុះឈ្មោះបានហើយរបៀបចុះឈ្មោះដូចទៅនឹងការចុះឈ្មោះតាមកដាស់ដូចគ្នាគ្រាន់តែក្នុងនេះយើងត្រូវរើសម៉ោងហើយ
กลายมีแต่มากลายกุดจังนั้นนะจังบุพโอนไหนในช่วงยังบุบบับประลองติดโอเคจังมีปนังจังเสียงพโอนไหนจังโจชมัวโจชมันหรือโจชมัวอาจมือลงยูทูบกับบ้านเอาจังเรื่องเมาส์มั้งบุพโอนดูเที่ยวบุพโอนจังประลองในไงตีมาเผยใบยังจังไงเผยใบมาหายเมาส์บุพโอนจังประลองมาแมนมองผมวนพักมองดอกมุ้ยมองมุ้ยหรือก็มองใบยังจังจังสลายจังเมาส์หายไปตัวมั้งจัง next stepจุด next step มันนั่นคือตัวมุกที่ไรตัวมุกที่ไรยังเป็นตามโปรมินแล้วมันทำนั่นวะคือบ้านไหนต่อจากนี้ยังเสียงบนไหนจะชั่วอาจจะชั่วบ้านหายบนบนไหนจองเรียนสาวไปต้องหาโปรแกรมตามสเปกซ่วงนำไปเตรียมประลองหรือก็เรียนนำไปประลองโยกับระบุนนำไปเรียนสมัติเพียบกรุ๊ปกรอนเรียนประจับของนายเนาะบางคนอาจจะศึกษาออนไลน์ชีวิตโอชิมุคายย้อมแต่ยังเรียนตามสเปกซ่วงตัวหรือก็บางคนไหนจองมันสเปกปีกวันนี้โยต์ศึกษานำไปเตรียมประลองดูวีซ่าอาจารย์นักปรึกษาจมูกคางไพบานคางยมนังปรึกษาจุนให้รีบจอนจุนพวกนายเอาคุณจมูกเลีย